អូបុកស្រាលដែរតែមានខោស្អីប្រមាណបងណាតើបងប្អូននេះមកបែកនេះតិចបាទនៅបុកឡាននោះមួយទៀតឡានបុកអានោះអីហុយហុយមកមិនឡានដាច់ប្រាំងមែនអត់ទេយើងអត់ដឹងគេអាយពេអូអត់ដឹងមកហ្នឹងដឹងថាលំអនេះគាត់ប្រាំងហួយមើលប្រាំងគាត់ឃើញគាត់ខ្ញុំមកវិស្តុកគាត់ទីជិះមកស្តុកណាគេគាត់ប្រាំងយើងអត់ឃើញអូគាត់ចាប់ប្រាំងគាត់ប្រាប់ណាយើងមើលបាំងហើយបាំងចិត្តតែយើងបបមីក្រូតែមិនបានបាំងកាយខ្ពស់ហ្នឹងកាយគេខ្ពស់មិនបានបាំងបងមើលបាំងជន់ស្តុកមើលមកប្រាំងយើងជន់ប្រាំងសញ្ញាប្រាំងយើងមិនខុសយើងមើលក្រុមមកឃើញមើលភ្លើងក៏រត់ទៅហើយមើលមើលទៅស្រោមើលទៅដែរបាទក៏និយាយថាអូដាក់ឲ្យបាំងភ្លើងក្រុមនោះណាបាទត្រូវហើយបាទបាទបាំងភ្លើងផ្លាតភ្លើងភ្លើងក្រុមចំណាំងផ្លាតបាទអូមែនបាទឲ្យមើលគាត់តគាត់អីចឹងខ្ញុំស្អប់មែនអាកង់3តចឹងឲ្យឡានយើងខ្ពស់មើលមិនឃើញយងាត់បាត់ទៅឆ្កូតធ្លាត់ឆ្កូតឡានឯងអស់ម្ដងបាទនិយាយត្រង់មែនបង3តអញ្ចឹងខ្ញុំស្អប់មែនតើព្រោះពេលឡានយើងខ្ពស់ពេលយើងបត់ទៅមានមើលឃើញអាហ្នឹងណាទោះថាឆូតឡានឯងឆូតអីហើយលើគាត់ដាក់អញ្ចឹងនេះបាំងបាំងស្តុបក្រហមអញ្ចឹងអញ្ចឹងជន់ប្រាំងមានណាមើលឃើញលើយើងមើលបាទជន់ប្រាំងមានណាដឹងថាគាត់មានលើងអានេះការលើកឡើងរបស់ម្ចាស់ឡានឯណាបាទការលើកឡើងរបស់ម្ចាស់ឡានដែលជីអ្នកជីបុករុញកង់3ពីក្រោយហើយកង់3ហ្នឹងក៏បុកបតបាទតរយន្តខ្មៅអាមុខនេះហៅបុកតគ្នាបងប្អូនឯនេះយន្តឯអូននឹងបើកបមិញហ្នឹងគាត់ដឹកឯវ៉ាន់បាទពីចាំអ្នកបើកបយ៉ាងចឹងគាត់ស្អើមានជំនាញគាត់ឆ្លងកាត់ការរៀនសូត្រហើយស្អើថារើសត្រឹមថៅយើងមិនថាបតទេប៉ុន្តែដូចគាត់និយាយវាសមហេតុផលដែរយើងមើលកង់3បើគាត់ដាក់កៅអីដាក់អីបាំងស្តុបក្រោយបាទអាស្តុបផ្លាតហ្នឹងដើម្បីជាសញ្ញាសម្រាប់អ្នកបើកវិក្រយគាត់ដឹងថាមានចាប់ប្រាងមានអីទៅពេលទៅអញ្ចឹងបាំងទៅគាត់ទៅដឹងទៅចាប់ប្រាងអត់ឃើញសញ្ញាគាត់ដឹងគាត់អត់ដឹងវិញគាត់និយាយថាអត់បានដឹងថាកង់បីចាប់ប្រាងទៅគាត់ជិះបន្តមកតិចក៏បុកឈុតប៉ុន្តែមើលទៅដល់មានខូចខាតអីធ្ងន់ធ្ងរទេបងប្អូនបាទឡាននេះក៏មិនខូចវាក៏ប៉ិតឡានគេខ្លះតិចដែរនេះក៏ប៉ិតបាទអូកង់3នេះអត់មានខូចអីទេមើលទៅចាកង់3អត់មានខូចទេហើយឡាននេះក៏គ្មានខូចអីហ្មងឯងអូបាក់បាក់នេះបាទបាក់ stop នេះបាត់ឡាន stop លើនេះបាក់អូបាយ stop ទៀតបាទនេះដោ stop មួយបាយចានេះតានេះបុកតងនេះមានអីទេមានរອບរលនេះទៅអន្តរពតនេះជាមេរៀនណាបាទមេរៀនហើយឡង3គាត់ដឹកឯវ៉ាន់ទៅពីកំពងអញ្ចឹងគាត់បានប្រុងប្រយ័ត្នអញ្ចឹងមិនដឹងថាបន្ទោសខាងណាខាងណាឥឡូវកាត់ចោចាដល់ស្រាប់មិនបងចាស់ឡង3ទៅជួយគាត់50អើក៏បងខ្ញុំចេញសងហាចេញសងគាត់50ខាងចាស់ឡានហ្នឹងហ៎បាទហើយគាត់និយាយឲ្យខ្ញុំចេញស្មើចេញប៉ុន្មានស្មើ150ខាងណាចេញ50 75លីត្រចុះខាងឡានគេព្រមចេញដែរ
លោកបងប្អូនហើយគាត់ថាព្រមចាញ់នេះកង់ដៃគ្នារងគ្រោះដែររងគ្រោះនេះបាទកន្លែងឡានបាទឡានបាទកន្លែងឡានបាទមានកន្លែងឡានឡានដល់ដែរនេះអាចទៅបកកន្លោតាមចរាចរណ៍របស់លោកបាទបលីហាគឺគាត់គ្រូបាទចាឥឡូវគាត់ព្រមសងបង50មកចៅបងឥឡូវបងចេញតាមទៅបងចង់មកហ្មងបងខ្ញុំនេះអាសាខ្ញុំចង់សួរបងឲ្យដឹងហ្នឹងបីមហាជនគាត់កងមើលបងចង់ឲ្យចង់មកឥឡូវបងថាឆ្លើយបានបានហាំបានអត់បាទបាទហ្នឹងហើយបងថាអងអត់ឆ្លើយកើតហ្នឹងខ្ញុំអត់ថាអីទេបាទវាអត់ងន់ងល់ឃើញយ៉ាងស្ដែងត្រូវមានអីធ្ងន់ងល់មិញស្លាប់ពីរនាក់អស់ក្មេងក្មេងបានធ្ងន់ងល់បាទតែប៉ុននេះគឺសិតតាអ្នកហៅថាខុសទាំងអស់ហ្នឹងខ្ញុំអត់យល់ថាខាងណាខុសខាងណាត្រូវទេប៉ុន្តែបើខ្ញុំមើលជាក់ស្ដែងបាទសុស្ដីបងសុស្ដីពុកលីទីតែច្បាស់ពុកបាទឥឡូវគាត់ពងចោចាម្របរួលដល់ស្រែបងប្អូនហើយហើយទៅបងមិនបងបើធ្វើណាមកហើយមិនជិះយឺតយឺតឬក៏មិនខ្ញុំណាមកគាត់រៀនលឿនគេគាត់ក៏លឿនខ្ញុំក៏លឿនដែរប៉ុន្តែពេលតែបើរៀនទៅតែមិនជិះតែអានោះវារੂមកបងមកឡានក្រោយរੂមកពុកមកមកពុកខ្ញុំចង់បាក់កោខ្ញុំតែគាត់និយាយថាបើឯងមកអត់ចាប់ប្រាំងចាប់ប្រាំងអត់គាត់អត់ដឹងដោយសារលោកបងគាត់ពេលប្រហែលនោះមកចាប់លោកបាទគាត់ប្រយ័ត្នមិនចាប់ទេតែបងដាក់ឯវ៉ាន់ឯវ៉ាន់ណៃបាំងស្ទប់ក្រោយអញ្ចឹងគេអត់ឃើញហីបាំងមិនបាំងកៅអីបាំងតិចតែអញ្ចឹងគាត់មិននិយាយថាគាត់ចាប់គាត់អត់ដឹងបើឯងចាប់ប្រាំងគាត់ដឹងបើឯងចាប់ប្រាំងទៅរកឡានហ្នឹងបងគាត់មកដល់ហ្នឹងបន្លូវកៅអូគាត់សុតវិស្តុបមកហ្មងតែឡងយកមកមិនខឹងបាក់កកខ្ញុំនៅក្នុងបងបាទបានមុខនេះនេះមុខមកមុខទៀតបាទហើយបងប្អូននេះការលើកឡើងរបស់បងប្រុសម្ចាស់កង់3បាទអញ្ចឹងដូចគាត់និយាយអញ្ចឹងគាត់បើកមកធម្មតាសឹមសឹមធម្មតាចាញ់ស្តុបមកប៉ុន្តែរថយន្តនោះគាត់ថាបើកមកលឿនហើយបើកមកលឿនរថយន្តក៏គាត់ថាអត់ដឹងកង់3នេះជន់ប្រាំងដោយសារបាំងនោះអីវ៉ៃអវ៉ាន់មានកៅអីដាក់ពីក្រោយស្តុបបាំងបាំងអាស្តុបក្រោយហ្នឹងគាត់ដឹងក៏គាត់បាជីកមកស្មានថាណេះអត់ចាប់ប្រាំងទេអត់ឃើញភ្លើងបាទក៏បុកខុចបុកខុចអូកង់3នេះក៏បាទបុកខុចបន្តមកចំជាមួយនឹងរថយន្តរ៉ាលីបាទនេះហើយឡាក់រ៉ាលី
ប៉ុន្តែมันខូចខាតអីធ្ងន់ធ្ងរហើយបងប្អូនគ្រាន់តែបាយស្ទប់មួយហើយក៏មានបកកគ្រោះថ្នាក់ដល់មនុស្សដែរនេះបាយស្ទប់មួយខាងនេះប៉ុន្តែបងម្ចាស់កង់3គាត់ព្រមបាទផ្ដល់សំណង50ដុល្លារតាមផ្ដល់សំណង50ដុល្លារតែគាត់ព្រមណាខ្ញុំឃើញអ្នកខត់ទៅបងគាត់ម្ចាស់ឡានមែនបងចុះគាត់ធុញមិនគាត់គាត់ថាធុញមិនចុះគាត់ម្ចាស់ឡានមែនអបើគាត់មិនម្ចាស់ឡានគាត់ម្ចាស់ឡានមែនអតែគាត់ម្ចាស់ឡានគាត់ទៅបើការងារខ្ញុំអ្នកសារព័ត៌មានបងតែយើងមានទៅថាអីយើងនិយាយមួយគាត់យើងស្ដាយមួយគាត់ប៉ុន្តែសំខាន់គាត់ព្រមឲ្យចៃឬមិនព្រមយើងតាមនឹងទៅតាមនឹងហើយបាទបងតែបញ្ចប់ហើយចុះឥឡូវមិនបងមិនចប់ណាតាមនឹងទេអត់យកព័ត៌មានមិនណាចូលទៅទៅស្រីរយយើងទូបានហើយអឺឡៅត្រូវរៅគ្នាបញ្ចប់ណាបង50ឡានហ្នឹងអបាទហ្នឹងយកមកអញ្ចឹងអរគុណច្រើនបងប្អូនដែលចូលទស្សនាសូមបញ្ចប់តែប៉ុណ្ណេះបាទទីតាំងគឺនៅតាមដោយផ្លូវវែងស្រីទល់មុខអាងទឹកបាទនេះអាងទឹកគុំប្រាំងខ្លាំងកាត់ចោមចៅមួយយើងទៀតលី